បាទសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍ការវិលត្រឡប់មកកាន់ channel របស់ខ្ញុំបានម្ដងទៀតបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់នៅប្រព័ន្ធអ៊ីនធឺណិតរបស់ smartphone ហើយពីគាត់ប្រើទៅមានលក្ខណៈ slow ឬក៏ដើរកៀងដើរទាក់ដើរយឺតអីអញ្ចឹងអ្នកទាំងអស់គ្នាមកសាកវិធីសាស្ត្រនេះបានណាបាទនេះជារបៀបក្នុងការធ្វើឲ្យអ៊ីនធឺណិត smartphone ដើរលឿនជាងមុនបាទណាហើយមួយទៀតបងប្អូនយើងដែលគាត់ធ្វើការបញ្ចូលទៅប្រាក់មកបាទពេលដែលបញ្ចូលមកភ្លាមគឺប្រើប្រាស់លើអ៊ីនធឺណិត smartphone វាអត់ដើរទេប៉ុន្តែគាត់ទៅតែបញ្ចូលទៅប្រាក់ទេបាទអញ្ចឹងគាត់មានលុយហើយហើយរបៀបបានជាគាត់ប្រើអ៊ីនធឺណិត smartphone អត់បានអញ្ចឹងណាបាទអញ្ចឹងអ្នកទាំងអស់គ្នាមកសាកនៅវិធីសាស្ត្រនេះគឺអ្នកទាំងអស់គ្នានឹងអាចប្រើប្រាស់អ៊ីនធឺណិត smartphone គឺលឿនតែម្ដងបាទអូខេអញ្ចឹងមុនខ្ញុំបង្ហាញសូមអ្នកទាំងអស់គ្នាដែលអត់ទាន់បាទ subscribe channel ខ្ញុំបានទេអាចធ្វើការចុចបានណាចុច subscribe channel ខ្ញុំបានដើម្បីទទួលបានវីដេអូខ្ញុំបានបន្ថែមតទៀតណាហើយកុំភ្លេច share នៅវីដេអូនេះមួយតគ្នាផងណាដើម្បីជាការចែករំលែកដល់បងប្អូនយើងផ្សេងទៀតគាត់បានដឹងផងតាក់ទងពីវិធីសាស្ត្រឬក៏ technique បាទធ្វើឲ្យអ៊ីនធឺណិត smartphone ដើរលឿនដើរបានធម្មតាវិញដើរខ្លាំងជាងមុនវិញបាទហើយមួយទៀតពីអ្នកទាំងអស់គ្នាបញ្ចូលទៅប្រាក់ហើយមានលុយហើយបាទប៉ុន្តែបើកអ៊ីនធឺណិតវាអត់ចេញទាំងដែលលេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នាមានទឹកប្រាក់ហើយទើបតែបញ្ចូលលុយទៀតបាទអូខេអញ្ចឹងឥឡូវយើងចូលទៅទស្សនាបងប្អូនគ្នាណាបាទ let's go បាទអញ្ចឹងពេលដែលអ៊ីនធឺណិត smartphone យើងដើរយឺតដើរ slow ដើរទាក់ឬក៏ដើរកៀងតែម្ដងមិនដើរសោះអញ្ចឹងជំហានដំបូងអ្នកទាំងអស់គ្នាត្រូវធ្វើតាមឬក៏អនុវត្តតាមវិធីសាស្ត្រមួយនេះណាដែលវិធីសាស្ត្រនេះគឺខ្ញុំបានតេស្តរួចហើយគឺបានជោគជ័យ 100% ពិតមែនបាទអញ្ចឹងជំហានដំបូងគឺអ្នកទាំងអស់គ្នាចូលទៅកាន់ setting ណាបាទ setting ហើយបន្តមកទៀតអ្នកទាំងអស់គ្នាមកដល់ចំណុចនេះអ្នកទាំងអស់គ្នាយកពាក្យថា connection បាទ connection ហ្នឹងណាអូខេហើយបន្តមកទៀតបាទសម្រាប់ Samsung ណា Samsung បាទសម្រាប់ Android គឺចូលដូចគ្នាទេមិនថា Samsung មិនថា Oppo Vivo Realme ឬក៏ Tecno ទេគឺការចូលឲ្យវាដូចគ្នាទេឲ្យទៅប្រភេទAndroid បាទណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាចូលមកកាន់កន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាឃើញពាក្យថា Mobile Network អញ្ចឹងសូមចុចនឹងមកបាទអូខេអញ្ចឹងបន្តមកទៀតមកដល់ចំណុចនេះអ្នកទាំងអស់គ្នាឃើញពាក្យថា Network Mode វាមាន LTE មាន 3G 2G បាទ LTE នេះមានន័យថា 4G បាទណាចំណែក 3G គឺសេវា 3G 2G គឺ 2G Auto អញ្ចឹងអ្នកទាំងអស់គ្នាកន្លែងហ្នឹងអ្នកទាំងអស់គ្នាមើលខាងក្រោមមានចំណុចថា Access Point Name បាទ Access Point Name បាទអញ្ចឹងអ្នកទាំងអស់គ្នាយកកន្លែងហ្នឹងមកនៅ Access Point Name ហ្នឹងបាទអ្នកទាំងអស់គ្នាយកចំណុចហ្នឹងអូខេបាទចំណុចបន្ទាប់ពីដល់ចំណុចហ្នឹងគឺអ្នកទាំងអស់គ្នាកន្លែងមើលខាងលើមានពាក្យថា add កន្លែងត្រេក3ខាងលើត្រេក3ខាងលើហ្នឹងមានពាក្យ add ចឹងអ្នកទាំងអស់គ្នាចុចកន្លែង add ហ្នឹងមកណា add ពបបាទចឹងមកដល់កន្លែងនេះវានឹងឃើញអ្នកទាំងអស់គ្នាឃើញពាក្យថា edit access point edit access point ចឹងមកដល់ចំណុចនេះអ្នកទាំងអស់គ្នាឃើញពាក្យ name ហើយនិង APN បាទហើយនឹងមាន proxy port username password server មានច្រើនទៀតណាមានច្រើនទៀតប៉ុន្តែអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺមានតែពីរទេបាទគឺ APN ហើយនិង name បាទអញ្ចឹង name ហ្នឹងបាទអ្នកទាំងអស់គ្នាប្រើនៅ smartphone អញ្ចឹងបាទអញ្ចឹងអ្នកទាំងអស់គ្នាចុចកន្លែង name ហ្នឹងមកបាទអញ្ចឹងកន្លែងហ្នឹងគឺទីមទីអ្នកទាំងអស់គ្នាវាយនៅនេះបាទឈ្មោះនៃប្រព័ន្ធអ៊ីនធឺណិតរបស់ smartphone ដើម្បីឲ្យទូរស័ព្ទយើងហ្នឹងវា support ជាមួយនឹងអង្គតានរបស់ smartphone ណាបាទអញ្ចឹងអានេះគេធ្វើនៅពេលដែលអ៊ីនធឺណិតដើរយឺតដើរ slow ដើរកៀងដើរទីអីឬក៏វាអត់ដើរសោះអ្នកទាំងអស់គ្នាអាចចូលទៅធ្វើការ reset APN ណាបាទអញ្ចឹងកន្លែងហ្នឹងអ្នកទាំងអស់គ្នាវាយពាក្យថា smartphone បាទណា smartphone អូខេខ្ញុំចូលទៅម្ដងទៀតវាយពាក្យ smartphone អញ្ចឹង smartphone ហ្នឹងគឺអ្នកទាំងអស់គ្នាវាយជាអក្សរតូចណា METPHONE បាទ smartphone ណាអញ្ចឹងអក្សរតូចទាំងអស់ហើយអ្នកទាំងអស់គ្នាយកពាក្យថា OK នេះអូខេណាបាទអូខេហើយមួយទៀតចំណុចមួយទៀតអ្នកទាំងអស់គ្នាយកពាក្យថា APN បាទណាឥឡូវខ្ញុំសាកវាយអ្នកទាំងអស់គ្នាឡើងវិញម្ដងទៀតណាគឺ smartphone name អូខេអ្នកទាំងអស់គ្នាយកពាក្យថាអូខេ smartphone អូខេឃើញទេអ្នកទាំងអស់គ្នាកន្លែង name ហ្នឹងវាបានពាក្យថា smartphone ហើយបាទអញ្ចឹងកន្លែង APN យើងយកមួយទៀត APN ចំណុច APN នេះគឺយើង smartphone យើងវាយជាតួអក្សរធំបាទណាអក្សរធំក៏បានឬក៏អក្សរតូចក៏បានដែរវាអត់ប្រកាន់ទេ
ប៉ុន្តែបើឡើងណែមគឺយើងត្រូវវាយជាអក្សរតូចបាទអូខេអញ្ចឹងយើងដាក់មក microphone ដូចគ្នាបាទណាបញ្ជាក់ទៀតណាកន្លែង APN នេះអ្នកទាំងអស់គ្នាវាយតួអក្សរធំក៏បានតួអក្សរតូចក៏បានដែរបាទណាឬក៏ក្បាលវាវាយជាក្បាលតួអក្សរធំហើយបន្ទាប់មកអក្សរខាងក្រោយវាអក្សរតូចក៏បានដែរអូខេណាចឹងអ្នកទាំងអស់គ្នាអាចវាយតាមខ្ញុំក៏បានដែរដើម្បីកុំឲ្យនេះណាដើម្បីកុំឲ្យបើសិនជាអ្នកទាំងអស់គ្នាអត់យល់អីអាចវាយតាមខ្ញុំក៏បានដែរដូចគ្នាណាបាទហើយអ្នកទាំងអស់គ្នាយកវាថាអូខេបាទចឹងអ្នកទាំងអស់គ្នាបានពីរនេះគឺបាន name APN បន្ទាប់មកអ្នកទាំងអស់គ្នាคลิกមើលឃើញត្រី3ខាងស្ដាំនេះខាងលើហ្នឹងត្រី3ហ្នឹងអ្នកទាំងអស់គ្នាចុចហ្នឹងមកហើយអ្នកទាំងអស់គ្នាយកពាក្យ save ពាក្យ save បាទ save ចឹងខ្ញុំបញ្ជាក់ម្ដងទៀតអ្នកទាំងអស់គ្នាធ្វើគឺមានពីរចំណុចទៀតគឺ name ហើយនិង APN បាទ name និង APN បន្ទាប់ហើយអ្នកទាំងអស់គ្នា select កន្លែងត្រី3ហ្នឹងយកពាក្យថា save បន្ទាប់ពី save ហើយអ្នកទាំងអស់គ្នាត្រឡប់ទៅដូចដើមវិញបាទហើយអ្នកទាំងអស់គ្នាធ្វើការ restart ទូរស័ព្ទបាទ restart ទូរស័ព្ទណាបាទបន្តមកទៀតអ្នកទាំងអស់គ្នាធ្វើការ restart ទូរស័ព្ទដោយយើងធ្វើការចុចប៊ូតុងបិទទូរស័ព្ទបាទបន្ទាប់ពីបិទទៅគឺអ្នកទាំងអស់គ្នាក៏លើកឃើញពាក្យថា turn off បាទមានន័យថាបិទទូរស័ព្ទចឹងអ្នកទាំងអស់គ្នាមិនបាច់យកឡើយហ្នឹងទេយកខាងក្រោមនេះកដាលនេះកន្លែងរូបបបៃតងគឺ restart ទូរស័ព្ទចឹងពេលដែល restart ទូរស័ព្ទមានន័យថាទូរស័ព្ទយើងបិទដោយខ្លួនឯងហើយនឹងបើកមកវិញដោយខ្លួនឯងបាទណាបន្តមកទៀតពេលអ្នកទាំងអស់គ្នាទូរស័ព្ទយើងបើករួចរាល់ហើយអ្នកទាំងអស់គ្នាក៏លេចមើលខាងលើអ្នកទាំងអស់គ្នាក៏លេចឃើញពាក្យថា fly mode កន្លែងហូរយន្តហោះណាហូរយន្តហោះអញ្ចឹងអ្នកទាំងអស់គ្នាចុចលើនឹងពប់បាទចុចពប់លើនឹងតែម្ដងណាបាទចុចពប់អូខេអញ្ចឹងពេលដែលចុចពប់ហើយអ្នកទាំងអស់គ្នាទោះឲ្យបានប្រហែលជាថាមួយប្រហែលជា5វិនាទីឬក៏1នាទីទៅហើយអ្នកទាំងអស់គ្នាបើកមកវិញបាទបើកមកវិញណាបន្ទាប់ពីបើកមកវិញហើយសូមអ្នកទាំងអស់គ្នាធ្វើការតេស្តលើអ៊ីនធឺណិតឡើងវិញម្ដងទៀតអ្នកទាំងអស់គ្នាអាចបើកសេវា 4G ឡើងវិញម្ដងទៀតណាបាទតែប៉ុណ្្នឹងរួចជាការស្រេចបាទណាអញ្ចឹងនេះគឺជារបៀបក្នុងការធ្វើឲ្យអ៊ីនធឺណិត smartphone ដើរលឿនជាងមុនដើរខ្លាំងជាងមុនពីអ៊ីនធឺណិតដើរតាក់ដើរ slow ដើរគាំងអត់ដើរសោះឬក៏យើងបញ្ចូលលុយហើយវាអត់ដើរចឹងអាចសាកវិធីសាស្ត្រនេះបានណាបាទអូខេអញ្ចឹងបើមានចង្អល់អាច comment សួរបានណាខាងក្រៅវីដេអូអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងណាបាទ complex share វីដេអូនេះមួយណាដើម្បីជាការចែករំលែកអរគុណដល់អ្នកនាងពីខ្ញុំមានប៉ុណ្ណឹងបាយបាយ